សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការ review អា Camp Fire មួយដែលមានតម្លៃ45ដុល្លារអ្នកនរគ្នាអញ្ចឹងកុំឲ្យខែពេលយូរតោះចូលមើលទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាអាចមើលខ្លួនឯងបាននេះអញ្ចឹងបានអ្នកនរចង់បានអាខោនមួយហ្នឹងអ្នកនរអាចឆាតចូល page pro និង cha shop ឬក៏ខលតាមទូរស័ព្ទ0869 7066បានអរគុណច្រើនសម្រាប់ការគាំទ្រ